ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់តម្រុយឆ្នោតវៀតណាមសម្រាប់ថ្ងៃទី1ខែ5ឆ្នាំ2ខែ6ឆ្នាំ2025យើងខែថ្មីពុកម៉ែបងប្អូនទាំងអស់គ្នាភ្លេចបាទហើយមុនឈានដល់តម្រុយថ្ងៃថ្មីខែថ្មីយើងមកផ្ទៀងផ្ទាត់លទ្ធផលកាលពីថ្ងៃចាស់ទាំងអស់គ្នាសាមិញពុកម៉ែបងប្អូនទាំងអស់គ្នាយើងហេងទៀតហើយចូល96ចំត្រង់ភ្លឹងបាទប៉ុស្តិ៍ដេបាទ96ប៉ុស្តិ៍ដេត្រង់ភ្លឹងបាទ96ប៉ុស្តិ៍ដេចូលហេងសាហាវពុកម៉ែបងប្អូនទាំងអស់គ្នាហើយអស់នេះចូលអស់ដូចគ្នានេះចូលអស់9 3ប៉ុស្តិ៍អស់2ប៉ុស្តិ៍បាទពុកម៉ែបងប្អូនទាំងអស់គ្នាចូលអស់9នេះចូលអស់9 2ប៉ុស្តិ៍ពុកម៉ែបងប្អូនទាំងអស់គ្នាអស់2ប៉ុស្តិ៍បាទ3នឹងដេអស់9ចឹងបានចូលច្រើនណាស់ពុកម៉ែបងប្អូនទាំងគ្នានេះយើងចូល96ចំមកគ្រាប់និងចូលអស់9ចំ2ប៉ុស្តិ៍ដែរយើងហែងដែរសម្រាប់ម៉ោង4កន្លះបាទយើងទៅមើលម៉ោង6កន្លះជាបន្តបាទយើងទៅផ្ទៀងផ្ទាត់លទ្ធផលម៉ោង6កន្លះបាទសម្រាប់លទ្ធផលម៉ោង6កន្លះពុកម៉ែបងប្អូនទាំងគ្នាយើងចូលអស់ខ្ទង់9ទៀតបាទចូលបាន2ប៉ុស្តិ៍ទៀត96និងចូល95បាទចូល95ចំមកគ្រាប់ទៀតនេះចូល95ពុកម៉ែបងប្អូនលេខនេះចូលសឹងរងហើយពុកម៉ែបងប្អូនបងប្អូនឲ្យបាទហើយពុកម៉ែបងប្អូនពេញចិត្តស្លាញ់វីដេអូនេះសូមជួយចុចម្ដងលើនិង like អ្នកមួយយើងចូល95ប៉ុស្តិ៍ដេបាទហើយចូលអស់9ប៉ុស្តិ៍ 3D ទៀតពុកម៉ែបងប្អូនអើយចូលហែង96 95ចូលបាន2គ្រាប់96ចូលម៉ោង4 95ចូលម៉ោង6បាទចូលអស់9ហែងពុកម៉ែបងប្អូននេះហើយអស់6ទៀតពុកម៉ែបងប្អូននេះបងឲ្យ69វាមក67ឯណាណាមក67ពុកម៉ែបងប្អូនបងឲ្យ69មក67បាទតោះបាទយើងចូលបានច្រើនណាស់ពុកម៉ែបងប្អូនទាំងនេះខ្ទង់10វាអត់មានចូលទេបាទអា3លេខ3លេខក៏អត់មានចូលដែរពុកម៉ែបងប្អូនស៊ីមួយលេខទេអា3លេខនេះ9 85បងឲ្យ995វាចេញ985ស៊ីមួយលេខពុកម៉ែបងប្អូនទាំងនេះហើយស៊ីមួយលេខអាលេខនេះណាបាទប៉ុន្តែប៉ុណ្ណឹងយើងចាត់ទុកថាយើងចូលច្រើនពុកម៉ែបងប្អូនទាំងនេះតោះហើយយើងទៅមើលតម្រុយថ្ងៃថ្មីទាំងអស់គ្នាពុកម៉ែបងប្អូនទាំងនេះហើយសូមកុំភ្លេចជួយចុច like subscribe ឲ្យ admin ម្នាក់មួយផងយើងទៅកែដាក់ថ្ងៃថ្មីទាំងអស់គ្នាថ្ងៃទី6បាទពុកម៉ែបងប្អូនទាំងនេះអស់ខែ6អធិស្ឋានខែ6ថ្ងៃទី1បាទពុកម៉ែបងប្អូនទាំងនេះឆ្នាំឆ្នាំមិនតដាច់ទេបាទឆ្នាំ2025ដដែលតោះហើយតម្រុយលេខតូចថ្ងៃនេះសម្រាប់ជើងធូបយើងមានលេខតូចមាន63 36 8គុត01និងមួយគ្រាប់ចុងក្រោយគឺ18បាទបាទពុកម៉ែបងប្អូនទាំងគ្នាតម្រុយនេះចូលសឹងតែរងថ្ងៃពុកម៉ែបងប្អូនអាចមើលបានបាទហើយចែក free ទេអត់មានគិតថ្លៃសេវាគិតថ្លៃអីពីពុកម៉ែបងប្អូនទាំងគ្នាកុំភ័យបាទបើសិនជាពុកម៉ែបងប្អូនគាត់មានទឹកចិត្តអីបាទជូនសគុណអីក៏ជូនទៅបាទបាទមាន3 338គុណ801គុណ801គុណហើយនឹងមួយគ្រាប់ចុងក្រោយ630បាទគុណផងប្រមាណបងប្អូននេះហើយអុសខ្ទង់វិញដែរយើងអុសខ្ទង់6អុសខ្ទង់8និងអុសខ្ទង់0បាទនេះអស់ខ្ទង់យើងមាន3ខ្ទង់នេះហើយពុកម៉ែបងប្អូនណាចូលមកក្រោយសូមកុំភ្លេចជួយចុច like subscribe ឲ្យប្អូនអ្នកមួយផងបាទហើយអរគុណច្រើនបាទហេងហេងទាំងអស់គ្នាហើយបើចង់បានលេខល្អលេខពិសេសបាទម៉ោង4កន្លះក៏ដូចជាម៉ោង6កន្លះលេខពិសេសលេខហេងយកទៅកំសាន្តលេខបាទអាចតាក់ទងមកខាងប្អូនបានប្អូនក៏មានជាលេខតម្រុយចែកជូនដល់ពុកម៉ែបងប្អូនទាំងគ្នាឈុតឈុតបាទចែកជូនដល់ពុកម៉ែបងប្អូនទាំងគ្នាបាទអាចតាក់ទងមកខាងប្អូនបាន អរគុណច្រើនបាទជម្រាបលាហេងហេងទាំងអស់គ្នាបាទហើយជួយចុច like ក៏ដូចជា subscribe ឲ្យ admin ឬក៏ឲ្យប្អូនម្នាក់មួយផងបាទអរគុណជម្រាបលាបាទអរគុណ។